ប្រិមិត្តជាទីមេត្រីបច្ចសុភាសម្រស់នៅតែស្អាតអាយុគ្រាន់តែជាទូលេខតែប៉ុណ្ណោះបច្ចសុភាត្រូវបានគេសរសើរថានាងនៅតែរក្សាសម្រស់ពីធម្មជាតិបានស្អាតថែមទាំងក្មេងជាងវ័យទៅទៀតបើទោះជាឆ្នាំនេះនាងមានអាយុ35ឆ្នាំទៅហើយក្តីការធ្លាយឬមានគេថាបិសុភាមិនព្រមចាស់នេះនៅពេលដែលនាងក្រងឈុតរូបក្រហមមួយឈុតទៅធ្វើគណៈកម្មការប្រឡងចម្រៀង The Masked Singer ខែមុនដែររដូវកាលទី1កាលពីពេលថ្មីថ្មីនេះដោយមានអ្នកខ្លះមិនជឿថាសុភាស្អាតបានប៉ុណ្ណឹងទៀតផងខណៈដែលតារាចម្រៀងរូបនេះដឹងថាគេចាប់អារម្មណ៍ច្រើនក៏បញ្ចេញសារបែបអួតបន្តិចថាថាមើលអអអនបិសុភាមិនត្រឹមតែតែងខ្លួនកាន់តែផ្លៃទៅទេប៉ុន្តែនៅពេលដែលជំងឺផ្លូវដង្ហើមកូវីដ19កំពុងតែរីករាលដាលជុំវិញពិភពលោកហើយបានសាយភាយមកដល់កម្ពុជាធ្វើឲ្យមហាជនកំពុងបារម្ភខ្លាំងនោះនាងបាននិពន្ធបទចម្រៀងដោយខ្លួនឯងតាមរយៈបទរួមគ្នាប្រឆាំងកូវីដ19ទៀតផងដែលអត្ថន័យបទចម្រៀងនេះជាការដាស់តឿនស្មារតីដល់ប្រជាជនបន្ថែមទៀតពីលើក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាដើម្បីកុំឲ្យជំងឺផ្លូវដង្ហើមដល់កាយសាហាវមួយនេះនៅមាននៅលើភពផែនដីតទៅទៀតក្រុមអ្នកគាំទ្រតារាចម្រៀងពេជ្រសុភាបានសម្ដែងការគាំទ្រចំពោះអ្នកចម្រៀងរូបនេះដែលមិនត្រឹមតែជាអ្នកចម្រៀងដែលធ្វើឲ្យគេសប្បាយនិងសោកការទៅតាមអត្ថន័យបទចម្រៀងរបស់នាងទេប៉ុន្តែនាងក៏ជាអ្នកចម្រៀងដែលច្រៀងអប់រំដល់ប្រជាជនឲ្យមានការប្រុងប្រយ័ត្នចំពោះ COVID-19 នេះផងដែរទោះជាយ៉ាងណាដោយសារតែ COVID-19 នេះពេជ្រសុភាក៏ដូចជាតារាចម្រៀងទាំងឡាយបានខាតលុយធំនៅក្នុងរដូវក្តៅនេះព្រោះតែបណ្ដាការប្រគំតន្ត្រីទាំងឡាយត្រូវបានលុបចោលខណៈដែលសុភាក៏ដេកផ្ទះស្អាតដែរនៅពេលនេះចំពោះរឿងស្នេហាវិញចំណងស្នេហ៍ខុសវ័យរវាងលោកសក្តានិងសុភានៅតែគ្មានដំណឹងរៀបការជាក់លាក់ឡើយចាជាការពិតណាស់បងប្អូនអាយុគ្រាន់តែជាតួលេខតែប៉ុណ្ណោះពេជ្រសុភាមានវ័យ35ឆ្នាំទៅហើយប៉ុន្តែយើងឃើញថានៅតែស្អាតនៅតែក្មេងដដែលអ្វីដែលសំខាន់នោះការតុបតែងខ្លួនរបស់អ្នកនាងគឺប្លែកជានិច្ចតែម្ដងចាហើយតកតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា